ជាបឋមនាងខ្ញុំសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនជួបនាងខ្ញុំសាជាថ្មីជាមួយនឹងសាច់រឿងចម្លែកចម្លែកថ្ងៃនេះផងដែរនាងខ្ញុំលើកនៅសាច់រឿងចម្លែកមួយនោះគឺមហាវិនាសកម្មទាំង5ដែលធ្លាប់កើតមាននៅលើភពផែនដីយើងនេះជាង 75% នៃអម្បូរសត្វនិងរុក្ខជាតិចម្លែកចម្លែកត្រូវបានបំផ្លិចបំផ្លាញព្រមទាំងបាត់បង់រហូតមកទល់សពថ្ងៃនេះចង់ដឹងសាច់រឿងយ៉ាងណានោះសូមតាមដានស្ដាប់ទាំងអស់គ្នាក្រុមវិទូនៅតែមានមន្ទិលសង្ស័យថាមនុស្សលោកទាំងឡាយកំពុងរស់នៅក្នុងស្ថានភាពមួយដែលពួកគេទាំងអស់គ្នាមិនចង់ដឹងមិនចង់ឮនិងជាពិសេសក៏មិនចង់ជួបប្រទះនោះផងដែរដោយសារវាគឺជាមហាវិនាសកម្មដ៏ធំបំផុតរបស់ពិភពលោកលើកទី6មានមនុស្សមួយចំនួនក៏បានដឹងសពហើយថាផែនដីដែលយើងកំពុងរស់នៅនេះធ្លាប់បានជួបប្រទះនៅមហន្តរាយមហាវិនាសកម្មចំនួន5លើករួចមកហើយដែលពេលនោះជាង 75% នៃអម្បូរសត្វនិងរុក្ខជាតិចម្លែកចម្លែកត្រូវបានបំផ្លិចបំផ្លាញព្រមទាំងបាត់បង់រហូតមកដល់ទស្សថ្ងៃនេះលោក Rasnek ដែលជាអ្នកស្រាវជ្រាវផ្នែកហូស៊ីប្រចាំនៅសារមន្ទីររបស់អូស្ត្រាលីបានលើកឡើងថាពួកយើងនៅតែរកមិនឃើញពីមូលហេតុពិតប្រាកដថាតើអ្វីដែលអាចបង្កឲ្យមានឡើងនៅមហន្តរាយដ៏អាក្រក់ទាំងនោះមកលើភពផែនដីយ៉ាងដូចនោះនោះប៉ុន្តែភាគច្រើនត្រូវបានគេអះអាងថាវាបណ្ដាលមកពីបម្រែបម្រួលអាកាសធាតុនៅក្នុងកម្រិតមួយដ៏ធ្ងន់ធ្ងរខាងក្រោមនេះជាព្រឹត្តិការណ៍នីមួយមួយដាច់ដោយឡែកពីគ្នាដោយអំពីសតនីយកម្មរបស់ផែនដីដែលបានកើតឡើងនៅក្នុងអតីតកាលរាប់លានឆ្នាំមកហើយ1 Ordovician គឺជាព្រឹត្តិការណ៍នៃវិនាសកម្មលើកទី1ដែលបានកើតឡើងកាលពីអំឡុង444លានឆ្នាំមុននិងបានបន្សល់ទុកនូវការបាត់បង់ប្រមាណជាង 86%នៃប្រភពសត្វសមុទ្រជាពិសេសគឺពពួកប្លង់តុងទឹកជ្រៅក្រាតធូលេកដែលមានប្រវែងចន្លោះចាប់ពី2ទៅ3សង់ទីម៉ែត្រអម្បូរសត្វក្រាតធូលេកក៏មិនខុសអំពីជីវិតសត្វសមុទ្រមួយចំនួនទៀតដែរគឺពួកវាចូលចិត្តរស់នៅក្នុងទឹកសមុទ្រជ្រៅជ្រៅពួកវាជាសត្វដែលស៊ីកាកសំណល់ផ្សេងផ្សេងជាអាហារនិងរស់នៅបែបប្រមូលផ្ដុំគ្នាជាក្រុមនៅទីតាំងមួយជាអកសលពួកវាត្រូវបានផុតពូជប្រមាណជាជាង1លានឆ្នាំមុនបាត់ទៅហើយដែលនេះប្រហែលជាបណ្ដាលមកពីបាតុភូតធម្មជាតិនៃយុទ្ធកកដែលធ្វើឲ្យនីវ៉ូទឹកសមុទ្រធ្លាក់ចុះក្នុងរយៈពេលខ្លីណាមួយជាក់ជាមិនខាន2ព្រឹត្តិការណ៍ឌីវ៉ូនឿនបានកើតឡើងក្នុងអំឡុង375លានឆ្នាំមុនដែលបានសល់ទុកនៅការបាត់បង់ជីវិតប្រមាណជាង 75% ដែលក្នុងនោះក៏រួមមាននៅចម្ពុះសាត្រីរូបបៃដែលជាទូទៅមានប្រវែងប្រមាណជា5សង់ទីម៉ែត្រពពួកសត្វត្រីរូបបៃត្រូវបានគេសិក្សានិងរកឃើញថាមានបរិមាណច្រើនក្រៃលែងក្នុងចំណោមសត្វទាំងពួងដែលមានវត្តមាននៅក្នុងអំឡុងពេល550លានឆ្នាំមុនអ្វីដែលធ្វើឲ្យពពួកសត្វសមុទ្រទាំងនោះមានសុវត្ថិភាពក្នុងការរស់នៅនោះគឺខ្លួនប្រាណពួកវាទាំងមូលត្រូវបានគេគ្របដណ្ដប់និងការពារដោយស្បែកដែលមានដោះជ្រុងច្រាំងមួយនឹងមិនឡាមុតស្រួចដោយទាំងនោះអាចចាត់ទុកបានថាជាអវកាសដ៏រឹងមាំបានក្រុមពួកវានេះបានរួចផុតពីវិនាសកម្មលើកទី1ប៉ុន្តែស្ទើរតែផុតពូជទាំងស្រុងទៅហើយនៅក្នុងព្រឹត្តិការណ៍មហន្តរាយលើកទី 2D 3ហាមៀនគឺជាមហាវិនាសកម្មលើកទី3ដែលបានកើតឡើងនាអំឡុង251លានឆ្នាំមុនហើយបានបន្សល់ទុកនៅការបាត់បង់ជីវិតប្រមាណជា 96% ដែលក្នុងនោះក៏មានអំពូលផ្កាថ្មមួយផ្សេងទៀតផងដែរហើយជាទូទៅវាមានប្រហែលជា5សង់ទីម៉ែត្រហាមៀនត្រូវបានគេស្គាល់ថាជាសត្វនាតកម្មនៃការបាត់បង់ជីវិតដ៏ធំបំផុតមួយនេះដោយសារតែវាជាព្រឹត្តិការណ៍នៃការសម្លាប់ផុតពូជដ៏អាក្រក់បំផុតមិនធ្លាប់មានពីមុនមកនិយាយរួមទៅវាស្ទើរតែបញ្ចប់គ្រប់ភវរៈទាំងអស់ដែលមានជីវិតនៅលើផែនដីយើងនេះប្រភពការថ្មមួយនេះត្រូវបានផុតពូជអស់ទៅហើយក្នុងសម័យកាលមួយនេះ4ត្រីអសិកជាមហាវិនាសលើកទី4ដែលបានចាប់កំណត់ឡើងនៅអំឡុងពេល200លានឆ្នាំមុននិងបានបន្សល់ទុកនៅការបាត់បង់ជីវិតប្រមាណជាង 80% ដែលក្នុងនោះរួមមានចម្ពុះត្រីអន្ទង់ដែលវាមានប្រវែង1មីលីម៉ែត្រផងដែរក្រុមអ្នកជំនាញផ្នែកផូស៊ីលមានការផ
ព័ន្ធផាំងជាខ្លាំងនៅលើអំបូរនៃបំណែកក្រងឆ្អឹងមួយចំនួនដែលមានទ្រង់ទ្រាយជាថ្មីដោយយកខុសថាពួកវាជាប្រភេទលៀសឬក្រុមសមុទ្រប៉ុន្តែតាមការសិក្សាជ្រាវជ្រាវក្រោយៗមកទៀតនោះទើបក្រុមអ្នកជំនាញអះអាងថាពួកវាជាផលសិរបស់ត្រីដំតុងមានថ្លើមមួយប្រភេទដែលមានឈ្មោះថា Conodontis 5 ព្រឹត្តិការណ៍ Cretaceous ដែលគេស្គាល់ថាជាមហាវិនាសកម្មទី5និងបានទូលឡើងនាអំឡុងពេល66លានឆ្នាំមុនបានបន្សល់ទុកនៅការបាត់បង់ជីវិត 76% ដែលក្នុងនោះរួមមានចម្ពូខ្យង Emanec ជាទូទៅមានប្រវែង15សង់ទីម៉ែត្រឯណោះ Emanec គឺជាខ្យងមួយប្រភេទដែលមានសន្តានដូចជាមឹកបំពង់ហើយវាមានសមត្ថភាពអាចជញ្ជក់ទឹកទៅក្នុងទីជម្រៅដើម្បីចាប់ចំណីបានយ៉ាងងាយបំផុតនៅក្នុងយុគសម័យនោះផងដែរពពួកដាយណូស័រអាចត្រូវបានគេចាត់ទុកថាជាម្ចាស់ដែនដីគោកទាំងមូលប៉ុន្តែសម្រាប់ដែនទឹកសមុទ្រវិញវាត្រូវបានគេកាន់កាប់ដោយពពួកខ្យងអេមីណេតអ្វីៗមិនទៀងទាត់សកម្មភាពភ្នំភ្លើងនិងបំរែបំរួលអាកាសធាតុបានផ្លាស់ប្ដូរស្ថានភាពរបស់ខ្យងអេមីណេតឲ្យលាក់ក្នុងសភាពតានតឹងយ៉ាងណាមិញផលប៉ះពាល់ពីអាចកាយក៏បានប្រឡាយជីវិតអំបូរដាយណូស័រផងដែរទីបញ្ចប់អ្នកដែលរស់រានមានជីវិតនិងខ្លាចជាម្ចាស់ផែនដីគឺមានតែពពួកខ្យងអេមីណេតដែលនៅសេសសល់តិចតួចប៉ុណ្ណោះមហាសមុទ្រវិនាសកម្មទាំង5សូមបញ្ចប់តែត្រឹមនេះសូមបង្ហាញអារម្មណ៍ពុកម៉ែបងប្អូនទៅមើលរឿងចម្លែកម្យ៉ាងទៀតនោះគឺមិនដែលឃើញទេនេសាទបានសត្វចម្លែកមានមុខមាត់ដូចបិសាចនិងថ្មីមុតស្រួចគួរឲ្យខ្លាចអ្នកនេសាទម្នាក់ស្លងចិត្តជាខ្លាំងបន្ទាប់ពីរូបគាត់នេសាទបានសត្វចម្លែកមានថ្មីស្រួចនិងមុខមាត់គួរឲ្យខ្លាចសត្វចម្លែករស់នៅក្នុងទឹកសមុទ្រមួយក្បាលមានថ្មីមុតស្រួចក្បាលធំនិងមានរូបរាងដូចជាអន្ទង់ត្រូវបានគេបង់ជាប់នៅក្នុងសំណាញ់ដោយអ្នកនេសាទម្នាក់កាលពីពេលថ្មីៗទៅនេះក្រោយមកគេក៏បានថតវីដេអូនិងយកទៅបង្ហោះនៅលើបណ្ដាញសង្គមឃើញថាមានភាពល្បីល្បាញនិងមានមនុស្សជាច្រើនគិតថាវាអាចជាសត្វអច្ឆរិយៈមួយប្រភេទជាក់ជាមិនខានចង់ជ្រាបច្បាស់នោះសូមទស្សនានៅរូបភាពខាងលើដូចតទៅរឿងចម្លែកចម្លែកទៀតប្រមាណសូមបញ្ចប់ទៅត្រឹមនេះសូមអរគុណប្រិយមិត្តទាំងអស់គ្នាដែលតាមដានស្ដាប់តាំងពីដើមរហូតដល់ចប់ដើម្បីជាការលើកទឹកចិត្តដល់ក្រុមការងាររបស់យើងខ្ញុំនិងចង់បានវីដេអូដែលនាងខ្ញុំអាប់ឡូតនៅពេលក្រោយៗទៀតគ្រាន់តែចុចពាក្យថា Subscribe បងប្អូនដែលមានភាសាខ្មែរគ្រាន់តែចុចពាក្យថាជាវដើម្បីទទួលបាននៅវីដេអូថ្មីៗនៅពេលក្រោយគណៈពេលនេះដែរក្រុមការងាររបស់យើងខ្ញុំសូមអរគុណនិងសូមគោរពលា